បាទជំរាបសួរមកមួគួរឲ្យស្រឡាញ់កុំណៃកុំខឹងអីណាបើតែខឹងមកនឹងមួព្រើបងមួអីលើទិញតាមអត់បានប្រាំអូនជឿមកមិនតែល្អដូចកើដល់ពីទូតាអំទៀនឲ្យបងព្រមព្រមបានដល់ខ្លួនតែបានទទួលមកមួគួរឲ្យស្រឡាញ់កុំខ្លាញ់កុំខឹងអីណាបើតែខឹងមកនឹងមួលផ្លើបើមួលអីលើពេញតាមិនបានប្រាំអូនជឿមករិនតែល្អដូចកែដល់ពីទូតាតំទៀនដល់មកព្រមព្រើមកមួគួរឲ្យស្រឡាញ់អូនជឿ